ជំរាបសួរលើកទី1ធ្វើដំណើរទៅសៀមរាបជីឡានក្រុងដេកយប់តាំងពីមានឡានក្រុងដែលធ្វើដំណើរដែលផ្ទាល់ពីខេត្តកពតទៅដល់ខេត្តសៀមរាបពេលយប់មកចំណេញពេលវេលាច្រើនណាស់ឥឡូវហើយនៅក្នុងកៅអីដែលយើងដេកហ្នឹងគេមានខ្នើយគេមានភួយមួយហើយភួយដែលនៅកៅអីរបស់ខ្ញុំហ្នឹងឡើងខ្មៅហើយអានេះពេលយើងឡើងមកគេឲ្យថង់មួយមាន10ទឹកសុទ្ធមួយអញ្ចឹងយើងដាក់ស្បែកជើងក្នុងហ្នឹងមកដោយសារតែឥឡូវហ្នឹងឡានអត់ទាន់ចេញដំណើរអញ្ចឹងគេនៅបើកភ្លើងប៉ុន្តែនៅពេលដែលឡានគេចេញដំណើរហើយភ្លើងហ្នឹងនឹងត្រូវបិទហើយតែបើគេបើកភ្លើងអញ្ចឹងយើងអត់ចង់ឃើញយើងបិទវាងដូនបានដោយសារតែខ្ញុំយកកៅអីនៅខាងក្រោយគេអញ្ចឹងខ្ញុំដេកឲ្យលក់លេងមួយយប់នឹងនិយាយរួមមួយយប់ទល់ភ្លឺនឹងគឺថាដេកលក់ទេរលាក់ណាអញ្ចឹងលើក្រោយបើសិនជាខ្ញុំជិះឡានក្រុមពេលយប់ទៀតខ្ញុំនឹងសាកល្បងជិះនៅកៅអីកាត់ច្រឡោះក្តារវិញចាំមើលខុសគ្នាមិនដែរដល់សៀមរាបម៉ោងប្រហែលជា5កន្លះ7 6ពេលខ្ញុំមកដល់ផ្ទះសនៈនេះម៉ោង6ផ្ទះសនៈគេឲ្យ check in ម៉ោង12អញ្ចឹងវីដេអូនេះគឺខ្ញុំថតនៅម៉ោង12អញ្ចឹងអាពេលព្រឹកពេលខ្ញុំទៅដល់ហ្នឹងគឺខ្ញុំចូលនៅបន្ទប់មិត្តភ័ក្តិរបស់ខ្ញុំសិនមិត្តភ័ក្តិរបស់ខ្ញុំគាត់មកមុនគាត់មកលក្ខណៈគ្រួសារអញ្ចឹងខ្ញុំចូលពេលព្រឹកហ្នឹងទៅបន្ទប់មិត្តភ័ក្តិខ្ញុំដល់ម៉ោង12បាទខ្ញុំបានថតវីដេអូនៅក្នុងបន្ទប់ទេសនៈហ្នឹងហើយសោបន្ទប់គេហ្នឹងអ្នកទាំងអស់គ្នាឃើញខ្ញុំចាក់ដងដោយសារកលិសោហ្នឹងវាស្អិតរៀងកាំងមកទេអញ្ចឹងទម្រាំតែចាក់ចូលហ្នឹងរៀងបាក់ដែរហ្នឹងវាស្អិតចាឥឡូវយើងបានចូលមកដល់ក្នុងបន្ទប់គេហើយចង់និយាយថានៅម្នាក់ឯងហើយបន្ទប់ឡើងធំចំពោះតម្លៃបន្ទប់គេហ្នឹងក្នុងមួយយប់$20ហើយទីតាំងគេនៅជិត Pub Street អ្នកទាំងអស់គ្នាដើរមកប្រហែលជាចន្លោះជា900ម៉ែត្រដល់1000ម៉ែត្រអីហ្នឹងដល់ Pub Street ហើយបើចំពោះខ្ញុំ$20ហ្នឹងវាសមរម្យនិយាយរួមវាស្អាតវាសមនឹងតម្លៃហ្នឹងហើយគ្រាន់តែថាខ្ញុំដេកម្នាក់ឯងទាំងអស់លុយរៀងច្រើនតិចអូយចាំបាត់ខ្ញុំមកប្រជុំផងទេតែមិត្តភក្តិខ្ញុំនឹងគាត់ថាអូយមិនដែលបានជួបគ្នាទេដេកនៅកន្លែងតែមួយជាមួយគ្នាទៅស្រួលធ្វើដំណើរជាមួយគ្នាផងដល់តែអញ្ចឹងទៅអញ្ចឹងក៏អញ្ចឹងទៅសំណាងឲ្យខ្ញុំដេកម្នាក់ឯងនេះកន្លែងអាណាងហ្នឹងកន្លែងហ្នឹងប្រឡោះហ្នឹងបិទអត់ចិត្តទេកញ្ចក់ដែលយើងនៅក្នុងកន្លែងគេងយើងមើលបន្ទប់ដែលបន្ទប់ទឹកឃើញពីណាគេមួយទឹកអីបើមានគ្នាពីរនាក់វិញអូយគេមើលឃើញអស់ហើយពេលយើងមួយទឹកកន្លែងផ្ទះសំណាក់ហ្នឹងគេមានក្រែមួយក្រែពីរគេមានលក្ខណៈគ្រួសារតែដូចខែដែលខ្ញុំដេកនេះបន្ទប់ខែមួយនេះក្រែធំអញ្ចឹងយើងអាចគេងបានគ្នាពីរនាក់មកមានគ្នាពីរនាក់វាអាចសេលលុយបានខ្លះដែរហ្នឹងណាហើយនៅពេលដែលយើងបើកវាំងននទៅយើងឃើញទេសភាពអញ្ចឹងគេមានអាងទឹកមានអីអញ្ចឹងទៅមានដើមឈើមានអីខ្លះទៅមានអូយអាកាសធាតុល្អថ្ងៃខ្ញុំទៅហ្នឹងហើយយើងក៏អាចចេញមកយកខាងគេរ៉ាវបានដែរគេមានកែងគេបន្តិចគេធ្វើយកឲ្យយើងអូយនេះមកទៅមានគ្នាមានមិត្តភ័ក្តិអីអាចហូបអីនៅខាងក្រៅហ្នឹងបានហើយយើងមើលគេងូតទឹកងូតអីចឹងទៅអូយស្អាតនិយាយរួមសមរម្យកន្លែងហ្នឹងហើយម៉ាន 4-5 ជាន់ដែរប៉ុន្តែមានច្រៅយកនេះអត់អីអញ្ចឹងអត់ហត់ទេជាន់ដែលខ្ញុំស្នាក់នេះគឺជាន់ទី3ឥឡូវមកមើលបន្ទប់គេងាប់សិតតែរ៉ូមែនទិកអីណាហើយរ៉ូមែនទិកម្នាក់ឯងបងប្អូនអើយម្នាក់ឯងសតកំសត់ដល់ហើយហើយគេងតែមួយយប់ទេហើយមួយយប់ហ្នឹងនិយាយរួមដូចជាដេកបានតែមួយផ្លែនចុះយប់ឡើងកន្លែងថាដើរលេងណាអីទៅហូបអីឥឡូវយើងឈប់រឿងឈប់និយាយរឿងបន្ទប់ឥឡូវយើងមកនិយាយពីកន្លែងបាយវិញកន្លែងបាយនេះនៅជិតផ្ទះសំណាក់នឹងមួយចាន5000បាយព្រឹករួចចូលទៅកន្លែងប្រជុំហើយបានជួបបងហើយនឹងប្អូនអ្នកស្គាល់គ្នាសប្បាយតែសារតែថ្ងៃស្អាតពេលព្រឹកហ្នឹងពួកខ្ញុំត្រូវបាយគ្នាត្រឡប់មកផ្ទះវិញហើយអញ្ចឹងឥឡូវល្ងាចថ្ងៃថ្ងៃណាអ្នកថ្ងៃល្ងាចថ្ងៃច័ន្ទហ្នឹងហើយខ្ញុំទៅហ្នឹងគឺថ្ងៃច័ន្ទអញ្ចឹងពេលល្ងាចថ្ងៃច័ន្ទហ្នឹងខ្ញុំកំពុងតែអង្គុយចាំមិត្តភក្តិខ្ញុំឲ្យគ្រួសារគាត់ហ្នឹងទៅដល់លេងនៅ Pub Street ហើយយើងហូបអីនៅនឹងដែរអញ្ចឹងណាអញ្ចឹងដើរទេអត់ជិះហេនិយាយរួមទាំងទៅទាំងមកគឺដើរអូចង់និយាយថាទៅហ្នឹងដើរមកហត់ដែរហ្នឹងអាពេលទៅមិនសូវអីមកវិញជាទុនដៃទុនជើងដែរកន្លែងហ្នឹងម្ហូបគឺឆ្ងាញ់ណាស់រសជាតិម្ហូបគេព្រោះអីកន្លែងហ្នឹងគេមានទាំងម្ហូបខ្មែរម្ហូបបរទេសហើយមានទាំងជនជាតិខ្មែរជនជាតិបរទេសអីច្រើនហើយញ៉ាំម្ហូបទៅឆ្ងាញ់ហើយគេមានមុខម្ហូបគេច្រើនណាចាំមើលមុខម្ហូបដែលខ្ញុំកំងចេញមកហើយគ្នាខ្ញុំកំងបាយ3ចានម្ហូប3មុខដែរអញ្ចឹងម្ហូបទាំងអស់ហ្នឹងមានទឹកគ្រឿងហើយរសជាតិគេឆ្ងាញ់សម្រាប់ខ្ញុំគិតថាឆ្ងាញ់អាមុខត្រីហើយនឹងមួយទៀតហ្នឹងគឺต้มយำគ្រឿងសមុទ្រជារួមគឺឆ្ងាញ់ហើយហាងហ្នឹងឈ្មោះថា Temple
ចឹងដើម្បីបញ្ជាក់ថាយើងមកដល់សៀមរាបគឺយើងត្រូវតែថតរូបនៅមុខ Pub Street ឲ្យតែឃើញរូបហ្នឹងគឺគេដឹងតែយើងនៅខេត្តសៀមរាបហើយចេញពី Pub Street ហើយយើងខ្ញុំក៏ចូលមកផ្សារខ្មែរខ្ញុំមកសៀមរាបរាល់ដងនិយាយរួមមកសៀមរាបច្រើនដងឯងតែកន្លែងផ្សារខ្មែរនេះគឺអត់ដែលចូលសមហ្មងដឹងមិនឥឡូវលើកនេះបានចូលសម្រាប់ណាអញ្ចឹងរឿងផ្លាយភ្នែកណាស់ហើយចាប់អារម្មណ៍រឿងដបូលគេខ្ញុំមិនដែលដឹងលេងចាអញ្ចឹងមើលដបូលគឺឫស្សីសុទ្ធសូមសរសើរអ្នកធ្វើហ្មងអង្គុយមើលឡើងភ្លេចខ្លួនណែហ្នឹងណាបើបានតលេងលក្រោយទៀតចាំមើលសាកទៅភ្លក់ហូបនំគ្រក់អាហារគេនៅដល់ម្ដងគេមានកន្លែងនេះអានេះនំពុំស្លឹកតើយហើយនឹងកន្លែងទូកមួយនេះគេលក់នំគ្រក់ចាំមើលលើក្រោយឥឡូវលើកនេះហូបបាយឆ្អែតហើយអត់បានភ្លក់អេចាបន្ទាប់មកយើងថតរូបទុកជាអនុស្សាវរីយ៍ពួកឯងនៅឆ្ងាយមិនងាយបានមកទេមិនមែនចិត្តណាលោកពីកពតទៅដល់ខេត្តសៀមរាបឆ្ងាយណាហើយវីដេអូរបស់នាងខ្ញុំក៏ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសម្រាប់ការចូលមើលអរគុណច្រើនជម្រាបលាបាយបាយ